នឹងកោតែនព្រឿនឹងកោបំអិននឹងកោអំតែនព្រឿនឹងកោបំយ៉ៃកោថ្មើកោតោតែនព្រឿនឹងកោបត្រូវនឹងកោអត់ទេតែនតន្តិរណាំសះបាត់ជាងតែនព្រឿនឹងត្រៃតាន់បោឡៃបើបោឡៃឡាយដខូលអានប៊ីសឡឡាអ៊ីស្លាមឡាឡាយដខូលជន្នតកតអ៊ុនហុតម៉ាសរកាតោអោងានគុំញបកោះតឡៃរ៉ហ៊ីមអ៊ីវមណាតឡៃរ៉ហ៊ីមហុកិនមីវ៉ាតេសអៃតោតិផ្លៃអាមេរិកកាំងនេះនឹងចឹងតឡៃរ៉ហ៊ីមតោតិអាហ្កាប់សាអូឌីទេសហោណាអ៊ីវមណារ៉ហ៊ីមណាតៀនតៀនមណាតឡាំតៀនត្រៃតឡៃត្រារ៉ហ៊ីមណាត្រាបើហាពីនឡៃពតៀនតែគុំអេមត្រេមយ៉ៃកោអូបតេណសបាយស្ពិតស្លាមហុសបាត្រៃប្រះគូបងអងតាន់តាន់តៀនហុកប្រះគូបងអូប្រះគូបងអូនតមើសុលកាតោអងណាតានតៀនត្រៃវ៉ាឡោប៉នញុយពឹកដេះហាពីនឡៃគួញញ៉ៃតឡោយតាំងតាំងសបាតេមនឹងហុកាម៉ៃតាឡោតាំងតាំងហ្វូនកោលវ៉ាមលោកេតពីតៀនតែខិលវ៉ាមញុយពឹកដេះហាពីឡៃម៉ាឡេតេគួខ្លាយតានតតឡំកំបានីលពីងាពូកៃនឹងងាយហាពីលខានលើម៉ែកោគួមើកោគួអតតែនកោគួញោហុំយ៉ៃកំឡាំងកែហោគយោនុយនឹងនុយជីតៃតតពីពីលខានញោលសោះបាត់កោគួតាំងតាំងស្នឹងកសោះបាត់មិនកោមេមើអាកោតែនពឿនកោហើយតាំងណោកោហូរ៉ាងងាយតតពីពីលលតែនកោគួអតោមេមើកោគួបច្ចិតញុបៃម៉ៃឈៀបនឹងយេគយោអកេគយោបិលយូលអេមឺជិនស៊ីទំញោយច្បាស់បញ្ញុតែនតែនមានវត្តសាយជួយសោះមកតឹកសោកោអង្តែនត្រៃជួយសោះចលាស់តែនត្រៃចលាស់អង្កត់ក្រៃសៀមជាចលាស់អង្តែនត្រៃគេយកតែនត្រៃនេះយេញូវឡោត្រាស់តបត្រៃត្រាស់តបត្រៃតាពីតែននំគេលងសោកោលូចង្កាំតែនសោកោលូចង្កាំហោះអស័យតាំងតាំងបោកោអើយគេគេហួងកោសោះប៉ាតែនវីវីហងបងវិជបកោហៅបានតែនតាំងតាំងដើមការកោតាំងតាំងដើមលលម៉ោតាំងតាំងដើមយ៉ាំសិនសោះកោបោកោតតពីម៉ែវិជបកោញេចន្ទានកោណាយានតែនតែនអងឡៃបំតញាក់តែនៅទាំងអត់តែនឆាតែនៅទាំងអត់តែនកនឹងកនឹងនៅទាំងអត់តែនតែតទីតជួយបើតែនតែនៅបើតែអងអងតែនម៉ៃរណាំតែនចង្កាក្រៃទាំងពីរទីមឺសោះប៉ាត់មកចេណាក់តៀនជូនសំបត្តិរឿងញុកក្រៃតៀននឹងយះខាំងចង្កាំពីអតៃមើលមើលម៉ែនឹងយះតៀនពឿនទឹកត្រៃតៀនពឿនទឹកត្រៃញហូអាយសាងញហូតៃសាងទឹកត្រៃកោនឹងយះកោនជីតែពីវ៉ាឡោប៉ុនតែហូកសំយ៉ាងតៀនពឿនត្រៃយកកតែមយ៉ាងសំបត្តិនអូតតពីត្រៃទីឆ្លាស់ឆ្លៃកោជូនទីបដិដាក់កោជួយតោហង្កោតានតៃមើលកាយសោះប៉ាត់ហង្កោគីយោសោះប៉ាត់នឹងអ៊ីវមណាសាប៉ាត់កូរីថៅណាំកោថៅតងកោថៅគីឆកាកោតតពីជួសោះតែងាក់សាប៉ាត់ហុងកោតណៅស្មៃកលពុក្រៃយានតែយ៉ាវណាំកោពីយានណាំកោអ៊ីខ្លាសគីយ៉ាអល់ឡោះស៊ុបហានូវតាឡាអ៊ីវមណាសាប៉ាត់ហុងកោតគីវកោអពីឡាហ្គាំយ៉ាគីយ៉ាណតងាក់សាប៉ាត់តែតគីវញូតែកាពីគីញូបេនអ៊ីវលសាប៉ាត់សៀមតពីសោះប៉ាត់កុំគញ៉ះនឹងគ្នីនឹងយះតកណោមយ៉ាក្រៃតន្តោកុំយ៉ាក្រៃយានឹងអងតែមិនមិនវ៉ាតេសអៃតៀនតឡោពីអតៃមិនសោះប៉ាត់អតៃមិនកនអះលីកុំទេគឺនតតឡំអ៊ីស្លាមតានអល់ឡោះស៊ុបហានូតឡាឡៃអលមូស្លីមអកុលមូស្លីមបានន្តៀនតៀនអ៊ូកាម៉ាតៀនអ៊ីស្លាមតេយ៉ោណិតកោយ៉ោកណាំកោលពីលពីឡៃលពីងាក់ពូអពីឡៃងាក់ប៉ងាក់តាមទៅងាក់តៀនគេអ៊ីស្លាមមិនស្គាល់ហងញោម
លសងងាកងាតាមហតានត្រៃគយោត្រៃនឹងហតានហងយោតតលំអូកាន់ហាកៃយរងអងតាមម៉ៃអគីញូននឹងត្រាកាន់ហេតាមកោស្បាយសុខាតលំហកៃរយ៉ានីអកៃគងតេយ៉ាំអោពេកកោស្បាយទុពេកកោយរតេនតេនតាត់ញាក់តៃតិកោតេនត្រាតេនត្រៃតេនត្រាសបតត្រៃកាន់ក្រៃតេយ៉ាក្លាណាំតេអូបិនតកកាន់លោអពិលតេនតេញពួយត្រៃញពួយពួយប្លោះណាយតែការពីមុនដេកលោកកពូលអស់នឹងបើតែខិនព្រះអល់ឡោះស៊ុបហានតាឡាញាក់ណាក់ឡាទៀងអាសាតតលំកពូលហងសបតេដាស់ក្តែងកោតាសិតមិនទៀនកែដាស់កោគេទៀនទៀនហងទៀនត្រៃថោតាំងតាំងដាស់កោមឺត្រៃងឹងម៉ែតត្រៃងឹងតាំងតាំងមឺនឹងងាយនេះសិតណៅម៉ែនឹងងាយទេសិតណៅអាតោទៀនទីងាយទេសិតណៅអាតោជាប៉ាសបតេគុំអេញញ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 ញមឺសាំងបានតោងពុយសិតណៅព្រោះញញាយកញ្ញាស់មិនទីងត្រៃម៉ៃព្រោះត្រៃនឹងគ្រីស្ទងលទៀនទេងាយប្លែត្រៃប្រទេសនឹងលទៀនកោវិញងាយប្លែវិញកោថាពីនឡៃខាងឡៃពុំងាយប្លែទៅទៀនត្រៃតែយកខានញវើញឡៃហឺទៀនជាប្រទេសទៀនកៅហឺកិនទៀនកៅអស់ហឺទីខានបច្ចុយពីពីបាក់ទៀនកៅទៅនាំទៀនកៅជិងនាំហឺខានញប៉ៃទៅទៅណាកៅនាំទៀនកៅជិងកនាំហឺអើហូកិនតងកៅហូដល់ទៅពីទៀនកៅខិនអេមសាំយីពើក៏អំអោស្នឹងអៀតនេះទៀនកៅសាវកៅយីពើដែរទីតូវកុំពីម៉ូនេះតូវកុំវត្តកៅវិញចាប់យ៉ាតណៅដែរទៀនសិនបោះទំពីនេះយ៉ាកានកុំសាវកៅដែរមិនយ៉ាកៅយ៉ាប្លុះថនទៅថែមផែនបោះថ្ងៃពេលកុំទៀនមិនមែនលាតានពីមោឈៀបបោះអោនឈៀបបោះម៉ៃឈៀបសូលីម៉ៃងាយគេហើយគេចង់ម៉ៃអោនយើយ៉ាប់ពុកថនម៉ៃមិនយកគេងាយទីម៉ៃគេយកម៉ាំកាត់កោះខ្លះអោនកោះញោមខ្លះអោនមែនតែនៅពេលតែកោះខ្លះអោនយើនៅបន្តតោកោញស្បាយតត្រឹមទុនយ៉ាណោចាំងតែកោះយ៉ាប់ពុកថនចាំងដំតាយកែបិណ្ឌមិនបិទស្លាមកោងាយនឹងឡោហ្វៃតាយឺនហូហ្វៃតាអងាយយ៉ានេះទេយ៉ាស្បាយបិទស្លាមកោវើអនកោវើតងកោវើ